Okay, so today nowគ្នាសូមស្វាគមន៍មកកាន់ channel របស់ ខ្មែរ Cisco Learning អូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងតពីវីដេអូថ្ងៃមុនផងដែរអូខេហើយវីដេអូថ្ងៃមុនខ្ញុំបានបង្ហាញឲ្យអ្នកនរគ្នាតាក់ទងជាមួយនឹង Introduction GPO Group Policy Object ក៏ដូចជា Group Policy Management អូខេហើយសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងបង្ហាញដូចជាណែនាំអ្នកនរគ្នាតាក់ទងទៅនឹងរបៀបនៃការបង្កើត group policy ហើយធ្វើការ link group policy នឹងទៅកាន់ OU ណាមួយដែលយើងចង់ apply ទៅលើវាអូខេហើយសម្រាប់វីដេអូបន្តទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងរបៀបនៃការ backup ក៏ដូចជា restore តាក់ទងជាមួយនឹង group policy អូខេអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងបង្ហាញត្រឹមតែរបៀបនៃការបង្កើត group policy ហើយធ្វើការ link group policy នឹងទៅកាន់ OU មួយណាដែលយើងចង់ apply អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះយើងនឹងធ្វើការអនុវត្តនៅលើ Windows Server 2016អូខេហើយសម្រាប់lab ដែលយើងត្រូវធ្វើ test គឺយើង test នៅលើ VMware Workstation Pro 15នេះអូខេអញ្ចឹងឥឡូវកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាអូខេឥឡូវខ្ញុំបានបើកតាក់ទងជាមួយនឹង VMware របស់ខ្ញុំហើយអូខេអញ្ចឹងសម្រាប់ lab ថ្ងៃនេះខ្ញុំមានទាំងអស់3ម៉ាស៊ីនអូខេម៉ាស៊ីននេះគឺយើងដើរតួជា AD ហើយម៉ាស៊ីន2នេះគឺខ្ញុំ set up វាសម្រាប់ខាងផ្នែក user មានន័យថាសម្រាប់ធ្វើការ testing ជាមួយនឹង AD នេះអូខេអញ្ចឹងយើងមាន2ម៉ាស៊ីនសម្រាប់ខាងផ្នែក user គឺ Windows 10 និង2អូខេអញ្ចឹងតែកន្លែងនេះគឺជា Windows Server 2016ដែលយើងយកវាមក testing ធ្វើការបង្កើត group policy អូខេអញ្ចឹងចាប់ផ្ដើមទាំងអស់គ្នាអូខេអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាខ្ញុំនឹងធ្វើការបើក group policy management អូខេអញ្ចឹង by default វាមាន group policy មួយដែលមានឈ្មោះថា default domain policyអូខេអញ្ចឹង default domain policy នេះកាលណាយើង configure នៅលើ default domain policy នេះគឺវានឹង cover ទាំងអស់ណាអូខេអញ្ចឹងគ្រប់ department គ្រប់ OU ណាដែលក្រោមdefault domain policy នេះវានឹង apply policy ទាំងអស់នៅពេលដែលយើង configure នៅលើនេះណាអូខេអញ្ចឹងសម្រាប់បើសិនជាអ្នកនរគ្នាធ្វើការ configure ឬមួយក៏ create policy GPO នៅលើនេះបានថាវានឹង cover ទាំងអស់អូខេបើសិនជាអ្នកនរគ្នាចង់ specific នៅលើ OU ណាមួយអ្នកនរគ្នាគ្រាន់តែចុចនៅលើ OU មួយហ្នឹងហើយបន្តមកទៀត right click ហើយ create ចឹងទៅណាអូខេបើសិនជាយើងចង់ apply ទៅលើ IT យើង click លើ IT ហើយយើងយក create GPO អូខេបើសិនជាយើងចង់ cover ទាំង HR ហើយនិង IT យើង select នៅលើកន្លែង testing local នេះតទៅទៀតយើង create ចឹងណាអញ្ចឹងវានឹង cover all department ទាំងអស់ដែលយើងមានអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងការបង្កើត GPO មួយក៏ដូចជា group policy មួយដែលមានឈ្មោះថា map network drive ណាអូខេអញ្ចឹងយើង testing group policy តាក់ទងជាមួយ map network drive អូខេហើយយើងនឹងធ្វើការ apply តែនៅលើ IT ទេអញ្ចឹង HR យើងអត់មានទេណាអូខេអញ្ចឹងចាប់ផ្ដើមអ្នកគ្នាអូខេអញ្ចឹងឥឡូវខ្ញុំ click ទៅលើ IT មានន័យថាខ្ញុំចង់ apply group policy នឹងសម្រាប់តែ IT ទេអញ្ចឹងខ្ញុំ click ទៅលើ IT OU ខ្ញុំ right click ខ្ញុំយកពាក្យថា create a group policy ឬក៏ GPO in this domain អូខេអញ្ចឹងខ្ញុំដាក់ឈ្មោះវាមកឧទាហរណ៍ថា mapអូខេអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ឈ្មោះថា map network drive អញ្ចឹងខ្ញុំ click OK អូខេអញ្ចឹងវានៅពេលដែលយើង create វានឹងនៅ under OU របស់ IT អូខេអញ្ចឹងមានថាសម្រាប់network group policy នេះគឺសម្រាប់តែ IT ទេអូខេឥឡូវខ្ញុំចូលទៅ edit វាខ្ញុំយក edit យកពាក្យថាអូខេខ្ញុំ right click ខ្ញុំយក edit នេះអូខេបន្តមកទៀតខ្ញុំយក preference ហើយ Windows setting អូខេហើយ map network drive អូខេអញ្ចឹងកន្លែងនេះគឺខ្ញុំបានបង្កើត folder មួយអូខេឥឡូវខ្ញុំ delete នេះចោលសិន
ok chân lại nếu nhung ban bằng cờ đờ folder mỗi đại mình cho một data share này ok chân nhung right click nhung vô property nhung vô share chân nhung copy share này mà ok và tao tiếp nhung cho một căn Windows 10 sân làm mấy bài mình đọc thì thà muốn mình dừng apply group policy tại chân miền map network tại này ok chân việc mình đấy nè chân mình là tại xí môi thế chân anh đi ok chân ở miền này nè ok lợi dương chập vào đam thôi cả apply được ok nè ok chân lợi nhầm sang môi sấn ok chân này nhầm sang ai cái ok chân mà sân này cứ xem áp khang này HR nè ok chân mà sân này cứ xem áp khang này IT ok chân nó về để dương apply cứ dương apply xem áp tại IT này và sân dương apply reroll hỏi việc đa hỏi dương能做到กัน user របស់ IT ទៅយើងឃើញ map network drive ដែលយើង share ចេញពី server តាមរយៈ group policy នេះអូខេអញ្ចឹងខ្ញុំ right click លើវាមកខ្ញុំយក new អូខេកន្លែងនេះខ្ញុំយកវាថា create ហើយខ្ញុំ pass link តាក់ទងជាមួយនឹង share របស់យើងអូខេខ្ញុំជ្រើសយក drive hash មួយហើយ share ហើយ click លើពាក្យថា show the drive show all drive អូខេបន្តមកទៀតខ្ញុំយកពាក្យថា group policy យ៉ាបន្ទាប់ពីខ្ញុំហើយ create ហើយខ្ញុំ close វាចោលអូខេអញ្ចឹងយើង apply សម្រាប់តែ IT ណាអញ្ចឹងកន្លែងនេះអ្នកនរគ្នាឃើញហើយអូខេបន្តមកទៀតអូខេអញ្ចឹងយើងយកពាក្យថា GP update ណា GP update /4